ជាពិសេសទៀតដូចយើងមើលតំបន់ក្រៃក្រោដូចខ្ញុំនិយាយអញ្ចឹងតវ៉ាជាមួយនឹងអាជ្ញាធរដែនដីសុំស្រីបានទេថាអត់បែបអត់ដែលបន្តវ៉ារឿងស្អីទាំងអស់សូមបីតែការអភិវឌ្ឍតំបន់នោះឲ្យវាមានទឹកស្អាតមានសាលារៀនតិចទៀតដល់ចំណុចទាំងអស់ប៉ុណ្ណោះវាតែកតួងគ្នាទឹកស្អាតភ្លើងដល់អីអីហ្នឹងក៏សឹងតែតវ៉ាបានទេបើសិនមកធ្វើភ្លើងឲ្យកាប់បំផ្លាញព្រៃឈើដូចជាតែលោកខ្ញុំទុកខាច់ទឹកជាដើមអញ្ចឹងគឺថាកាត់គាត់ថាសុំទៀមទាសំណងហ្នឹងសំណងហ្នឹងមកពីជាដែនដីរបស់គាត់ជាភូមិស្រុករបស់គាត់ជាទីឋានរបស់គាត់ជាដំណាំរបស់គាត់បែរទៅជាអរដ្ឋឯបាលយួនហ្នឹងមិនត្រឹមតែយកលុយហ្នឹងទៅឲ្យវាកេងប្រវាញ់មិនឲ្យអាម្ចាស់ដីហ្នឹងបានទទួលនៅអាផលសងជាចំណងទៀតអញ្ចឹងនៅក្នុងគោលការណ៍របស់អង្គការសហជីវជាតិស្ដីពីការអភិវឌ្ឍប្រកបដោយចីរភាពហ្នឹងគឺថាវាតែកតិនជាមួយនឹងការរស់នៅនឹងឯងប្រជាជនដែលមានការរស់នៅរីកចម្រើនទៅបានទាល់តែប្រជាជនហ្នឹងមានអ្នកចេះដឹងច្រើនហើយបើតំបន់ហ្នឹងឧទាហរណ៍ថាតំបន់ដូចទៅភូមិកំរែងអញ្ចឹងមានអ្នកក្រៃក្រោច្រើនហើយថែមទាំងគ្មានកន្លែងទៅរៀនទៀតណាស់ហើយទីកន្លែងទៅរៀននោះវាឆ្ងាយពីស្រុកកំណើតទាំងទៀតឆ្ងាយពីតំបន់នោះនៅទៀតហើយអ្នកហ្នឹងក្រទៀតសួរថាលទ្ធភាពឯណាទៅរៀនកើតហើយបើគ្មានលទ្ធភាពទៅរៀនសួរណាមិនបានចេះដឹងបានហើយចុះបើគ្មានចេះដឹងសួរថាធ្វើម៉េចដើម្បីទៅរួចចំណូលឲ្យចូលលើសពី1ដុល្លារ25សេននឹងបានក្នុងមួយថ្ងៃបើគិតជាលុយដុល្លារហ្នឹងគឺថាខ្មែរក្រមយើងរស់នៅម្ដុំហ្នឹងខ្ញុំជឿជាក់ថាមួយថ្ងៃរួមមិនលើសពី40,000-50,000រៀលទេគិតចេញជាភាសាខ្មែរយើងហៅថាលុយដងនៅទឹកដីកម្ពុជាក្រមខ្ញុំជឿថាទៅធ្វើការងារអូខេមួយថ្ងៃអ្នកដែលទៅជ្រូតស្រូវឬទៅស្រែចម្ការហ្នឹងអត់លើសពី1រៀល25សេននឹងបានទេអញ្ចឹងបានអង្គការសហជីវជាតិហ្នឹងគេបានធ្វើការស្ទង់មតិរួចស្រេចទៅហើយតំបន់ណាដែលគេតោកអភិវឌ្ឍគឺតំបន់ហ្នឹងគឺអង្គការសហជីវជាតិគេបានធ្វើស្ទង់មតិទៅហើយដូចរិននិយាយមិញថាដោយអាចចូលចំណុចទី2សុចនាករហ្នឹងគឺថាគេបានអោយតម្លៃទៅតំបន់ហ្នឹងរួចទៅហើយគេបានបញ្ជាក់តំបន់ហ្នឹងថាតំបន់ភាពកំពុងតែនៅក្រោមបន្ទាប់ភាពក្រៃក្រោមនុស្សទាំងអស់ហ្នឹងវាមិនត្រឹមតែក្រៃក្រោមកពីហេតុគ្មានការងារធ្វើទេមកពីហេតុមនុស្សហ្នឹងទី1គឺថាអត់ចេះអសរទី2ទៀតទីតាំងកន្លែងចេះអសរវានៅឆ្ងាយពីទីតាំងទី3ទៀតហ្នឹងឪពុកម្ដាយគ្មានលទ្ធភាពបញ្ជូនកូនទៅរៀនទី4ទៀតហ្នឹងអាជ្ញាធរដែនដីហ្នឹងសំខាន់ហ្នឹងมันផ្ដល់ឱកាសហ្នឹងឃើញថាតំបន់ហ្នឹងវាមានអាភិបទាំង4ហ្នឹងអាជ្ញាធរដែនដីมันប្រកលมันជូនជាគណិតបញ្ជូនជាយោបល់ទេអសុចនការมันជូនជាគណិតបញ្ជូនជាយោបល់ហើយมันក៏បង្កើតអាទីតាំងមជ្ឈបាយណាបង្កលក្ខណៈណាមួយដើម្បីឲ្យតំបន់នោះមានភាពបំបត្តិទៅអាភិបទាំង4ហ្នឹងដូចខ្ញុំនិយាយមិញហ្នឹងថាទី1គ្មានថាវិការដើម្បីទិញកង់ទិញម៉ូតូឲ្យទៅទី2ទៀតហ្នឹងគឺថានៅឆ្ងាយពីផ្ទះទី3ទៀតហ្នឹងគឺថាម៉ែឪនឹងគ្មានលទ្ធភាពដែលនាំកូនទៅឲ្យទី4ហ្នឹងគឺថាសាលាវានៅឆ្ងាយពីតំបន់ហ្នឹងទៀតធ្វើឲ្យមនុស្សទាំង4មនុស្សហ្នឹងវាស្ទះនៅអាចំណុចទាំង4ហ្នឹងវាអសកម្មនៅក្នុងអាដំណាច់ទាំង4ហ្នឹងហើយធ្វើឲ្យមនុស្សហ្នឹងមិនមានភាពរីកចម្រើនទៅបានទេហ្នឹងហើយតក្រាមនុស្សអត់មានភាពទទួលបានការអប់រំមានភាពទទួលបានការណែនាំមានភាពទទួលបានការអភិវឌ្ឍនៅក្នុងចំណេះដឹងនឹងមុនទេអាការអភិវឌ្ឍសេដ្ឋកិច្ចមិនអាចទៅរួចបានទេអញ្ចឹងយើងសួរថាអ្នកក្រណាមួយដែលទៅធ្វើគ្រូបង្រៀនបានអ្នកក្រណាមួយដែលទៅបង្រៀនអ្នកចេះដឹងបានអ្នកមានបានអ្នកមាននោះទេដែលជាអ្នកមានឱកាសដើម្បីបង្រៀនអ្នកក្រហើយចុះបើអ្នកក្រហ្នឹងគ្មានលទ្ធភាពទៅរៀនសួរថាអ្នកមានហ្នឹងមានឱកាសណាមកបង្រៀនអ្នកក្រហ្នឹងបានព្រោះអ្នកក្រហ្នឹងនៅឆ្ងាយពីតំបន់អ្នកមាននៅហើយភាគច្រើនអ្នកមានភាគច្រើននៅតាទីក្រុងឯងអញ្ចឹងអាកន្លែងហ្នឹងហើយដែលយើងលើកឡើងថាអាចំណុច Tiger ទី2ហ្នឹងគឺជាចំណុចសុចនាករហ្នឹងគឺថារដ្ឋបាលហ្នឹងគួរណាតែផ្ដល់នៅគោលនយោបាយមួយសម្រាប់អភិវឌ្ឍនៅទីតាំងនោះនៅកន្លែងនោះប៉ុន្តែវាមិនត្រឹមតែប៉ុណ្ណោះទៀតសោតទេអាខ្មែរក្រមខ្លួនឯងនឹងបានទៅអភិវឌ្ឍសាលាឆទៀតហើយវាយចោលទៀតនោះនឹងវាជាហេតុមួយនាំឲ្យបងប្អូនយើងគួរសិក្សាឡើងវិញប្រសងប្រធារានុធារៈទាំងអស់នៅទឹកដីកម្ពុជាក្រមនឹងបើមាននិន្នាការគោលនយោបាយផ្អែកទៅរដ្ឋបាលយួនឬក៏រដ្ឋធម្មនុញ្ញរបស់វៀតណាមនោះគួរណាស់តែមើលចំណុចអស់ទាំងហ្នឹងចំណុចហ្នឹងវាជាចំណុច
អង្គការសហជីវជាតិគេផ្ដល់ឲ្យវៀតណាមធ្វើមិនវៀតណាមហ្នឹងមិនចង់ធ្វើវៀតណាមមិនចង់ធ្វើក៏ត្រូវតែធ្វើដែរមកអំពីអង្គការសហជីវជាតិគេបានវាយតម្លៃដល់តំបន់នោះហើយឯងតំបន់វៀតណាមខាងត្បូងដែលហៅថាខ្មែរកម្ពុជាក្រមរស់នៅក្នុងក្រមបន្ទាត់អាមេគង្គដេលតាគេហៅថាទន្លេមេគង្គមកក្រមពីព្រំដែនខ្មែរទៅដល់ទឹកដីវៀតណាមខាងត្បូងត្រល់ជញ្ញួរតំបន់ជញ្ញួរតំបន់ទឹកខ្មៅអីជាដើមសិតតែតំបន់មួយគ្មានអភិវឌ្ឍទៅតាមអង្គការសហជីវជាតិជំនួយនឹងទេយើងមើលឃើញចំណុចទាំងហើយដែលយើងចង់បញ្ជាក់ឃើញថាមកអំពីបងប្អូនយើងអត់យល់ដឹងអំពីគោលនយោបាយគោលការណ៍របស់អង្គការសហជីវជាតិនឹងគេជីងទៅតាមចំណុចណាចំណុចណាចំណុចណាសម័យកាលណាគេធ្វើដំណាក់កាលដល់ណាសម័យកាលមួយគេធ្វើដំណាក់កាលអីខ្លះអញ្ចឹងថ្ងៃនេះជាគំនិតមួយជាគោលការណ៍មួយដែលយើងចង់ហែកបំបែកនៅគោលការណ៍របស់អង្គការសហជីវជាតិនឹងសបញ្ជាក់ឲ្យឃើញថាប្រទេសវៀតណាមមិនទាន់បានបំរើប្រជាជនខ្មែរយើងដែលជាអ្នកតែងតែនិយាយថាគោលនយោបាយប្រទេសវៀតណាមហ្នឹងកំពុងតែធ្វើឲ្យប្រជាជនទាំង54សញ្ជាតិហ្នឹងទៅជាសញ្ជាតិតែមួយមានសញ្ជាតិមួយហើយមានការរស់នៅដោយសុខដុមរមនាមានការរស់នៅដោយស្មារតីគ្នាទេកន្លែងហ្នឹងយើងមើលមិនទាន់ឃើញជាក់ស្ដែងថាប្រទេសវៀតណាមធ្វើបានហើយឬនៅទេអញ្ចឹងបានយើងឃើញថាតំបន់ជាច្រើនហេតុអីបានយើងយកតែតំបន់កំរែងជាតំបន់ក្តៅមួយសម្រាប់មកនិយាយមិនត្រឹមតែតំបន់ភូមិកណ្ដាលនេះទេដែលមានរឿងកើតឡើងអញ្ចឹងមានតំបន់ដតៃទៀតតែយើងមិនចង់លើកឡើងជាច្រើនតំបន់មកអំពីយើងគ្មានពេលវេលាដើម្បីបកស្រាយនៅជាដើម្បីឲ្យបងប្អូនយើងយល់ប៉ុន្តែយើងយល់តំបន់មូលមួយមកនិយាយថាសួរថាបងប្អូនយើងសង្កេតមើលថានៅក្នុងភូមិស្រុកដែលមានទីតាំងរបស់ខ្មែរក្រមរស់នៅណាតើមានទីផ្សារណាមួយមានកន្លែងណាមួយបើកនៅបើកនៅការិយាល័យឬក៏បើកនៅរោងចក្រណាមួយសម្រាប់បងប្អូនយើងទៅរស់ស៊ីកើតទេអញ្ចឹងមានន័យថាបងប្អូនយើងតែងតែធ្វើដំណើរចាក់ជិះពីស្រុកទេនឹងដើម្បីទៅកន្លែងឆ្ងាយអស់មិនមានការងារធ្វើហើយសួរថាបើទៅកន្លែងឆ្ងាយគ្មានម៉ូតូគ្មានវិធីសាស្ត្រដើម្បីធ្វើដំណើរទៅសួរថាមានការងារធ្វើទេមិនអាចមានការងារធ្វើបានទេអ្នកខ្លះទៅលក់ខ្សែលក់ចំការលក់ខ្សែលក់ចំការលក់គោលក់កបីដើម្បីទិញម៉ូតូទិញអីឲ្យកូនដើម្បីមានឱកាសទៅធ្វើការងារនៅប្រេងគួរចដើមនោះអាហ្នឹងហើយមិនត្រឹមតែបំបត្តិភាពក្រៃក្រទេថែមជន់លើជន់ទៅធ្វើឲ្យប្រជាជនខ្មែរយើងមានភាពក្រៃក្រកាន់តែខ្លាំងទៀតប្រជាជនខ្មែរយើងភាគច្រើនមានតែដីបន្តិចបន្តួចតែប៉ុណ្ណោះដែលជាគេមរតកដូនតាទុកឲ្យមកបែរទៅជាចង់ឲ្យកូននឹងទៅធ្វើការងារនៅប្រេងគួរនៅអីបានទោះតែលក់អាដីស្រែនោះទៀតដូច្នេះហើយមិនត្រឹមតែជួយអភិវឌ្ឍឲ្យគ្នាមានបាននៅកន្លែងឲ្យចិត្តសម្រាប់ឲ្យកូនខ្មែររៀនទេសម្រាប់បកការទៅថែមទាំងអោគ្នានឹងធ្វើវិសាវិធីសាស្ត្រអោគ្នាលុកអស់អាគេមរតកហ្នឹងទៀតអញ្ចឹងហើយវាមិនត្រឹមតែក្រមួយចន់ក្រពីរចន់ទេក្ររហូតតាំងពីអោម៉ែហ្នឹងហើយសួរថាថ្ងៃក្រោយបើសិនតែភាពអវិជ្ជមានណាមួយកើតឡើងឧទាហរណ៍ដោយCOVID-19កើតឡើងសួរថាប្រជាជនតោះស្រុកវិញសូម្បីតែដីស្រែម្ដងធ្វើទៅជួអាចគ្មានផងព្រោះលុកអោគេបាត់ហើយមិនមានកន្លែងណាធ្វើអង្គុយជួអាចទៀតសូម្បីតែដីស្រែមួយដើម្បីរស់នៅក៏គ្មានដែរព្រោះលោកអស់ដើម្បីទិញម៉ូតូឲ្យកូនទៅរៀនឲ្យកូនទៅធ្វើការនេះចំណុចនឹងហើយដែលអង្គការសហជីវជាតិគេអត់ចង់ឃើញថាខ្មែរឬក៏តំបន់ណាមួយដែលគេវាយតម្លៃទៅហើយថាតំបន់នោះមានបញ្ហាអញ្ចឹងគេនឹងអភិវឌ្ឍតំបន់នោះគេផ្ញើលុយទៅច្រើនអញ្ចឹងយើងចេះតាមដានរឿងនឹងដែរអត់ខ្មែរថាបើសិនតែតំបន់ឧទាហរណ៍ថាតំបន់ភូមិកំរែងទៅថាមានការធ្វើទុកបុកម្នេញអញ្ចឹងយើងគួរតែនាំគ្នាហ្នឹងក្រោកឡើងទាំងអស់កំនាំគ្នានៅចាំពិចារណាមើលថាតើយួនជួយឲ្យយើងយួនមិនអាចធ្វើឲ្យយើងទៅតាមគោលនយោបាយរបស់គេបានទេទោះតែយើងមានគំនិតអ្វីមួយទោះតែយើងមានវិធីសាស្ត្រអីមួយដើម្បីជាដំណោះស្រាយបានគេជួយយើងបានឥឡូវឧទាហរណ៍មួយដូចនៅសំណួរមួយចំនួននៅលើ Facebook គេបានសួរអញ្ចឹងថាអ្នកឯងនៅប្រទេសកែវអ្នកឯងនិយាយថាមកមានសេរីភាពគ្រប់គ្រាន់ក៏ណែទៅរស់ស៊ីស្រួលគេចាំគេថាយើងយកការប្រៀបធៀបហ្នឹងវាត្រឹមត្រូវហើយពួកយើងស៊ីស្រួលគេមែនក៏ប៉ុន្តែពួកយើងមានសិទ្ធិគ្រប់គ្រាន់ពួកយើងមានសិទ្ធិតវ៉ាគ្រប់គ្រាន់រដ្ឋាភិបាលអូស្ត្រាលីហ្នឹងមានសិទ្ធិឲ្យយើងតវ៉ាគ្រប់គ្រាន់នៅតាមចំណុចគោលការណ៍របស់អង្គការសហជីវជាតិស្ដីពី Sustainable Development Goal គឺថាប្រជាជននៅអូស្ត្រាលីគ្មានណាមួយរស់នៅក្រោមបន្ទាត់បាត់ដុល្លារ25សេនទេជាពិសេសយើងមើលប្រទេសអូស្ត្រាលីបើណាមួយរស់នៅក្រមបន្ទាត់មកដុល្លារ25សេនហ្នឹងមកប្រាប់ខ្ញុំ
ហើយខ្ញុំសុំទោសបងប្អូននៅចំពោះមុខពេលនេះអញ្ចឹងអ្នកដែលរស់នៅប្រទេសក្រៅថ្វីត្បិតតែពួកយើងមិនចេះអីសោះមកពីប្រទេសកម្ពុជាមកដល់ប្រទេសអូស្ត្រាលីបែរទៅជាយើងមានសិទ្ធិស្មើគ្នារស់ដោយលើបន្ទាត់របស់អង្គការសហជីវជាតិរស់ដោយលើបន្ទាត់របស់ប្រទេសអូស្ត្រាលីនឹងគេកំណត់ត្រាទុកឲ្យតែម្ដងរដ្ឋាភិបាលគេកំណត់ឲ្យមនុស្សក្រៃក្រទៅរស់ដល់កំណត់ហ្នឹងគឺថាគ្មានអ្នកណាមួយឲ្យក្រុមកំណត់ហ្នឹងបានទេអញ្ចឹងទៅធ្វើរោងចក្ររដ្ឋាភិបាលហ្នឹងបង្ខំឲ្យអាម្ចាស់រោងចក្រទៅផេលុយឲ្យយើងអ្នកកម្មករដល់កម្រិតហ្នឹងហ្មងអញ្ចឹងសួរថាដល់ចំពោះប្រទេសវៀតណាមវិញសួរថាបងប្អូនហ៊ានតវ៉ាចំពោះរោងចក្រឬក៏ក្រុមហ៊ុនឬក៏អង្គការដែលយើងទៅធ្វើការងារហ្នឹងតាមទីអាប្រាក់ខែហ្នឹងឡើងនេះថាមិនហ៊ានទេអញ្ចឹងគេឲ្យប្រហែលយកប៉ុណ្ណឹងជាពិសេសទៀតដូចយើងមើលតំបន់ក្រៃក្រោដូចខ្ញុំនិយាយអញ្ចឹងតវ៉ាជាមួយនឹងអាជ្ញាធរដែនដីសុំស្រីបានទេថាអត់បែអត់ដែលបន្តវ៉ារឿងស្អីទាំងអស់សូម្បីតែការអភិវឌ្ឍតំបន់នោះឲ្យវាមានទឹកស្អាតមានសាលារៀនតិចតិចដល់ឲ្យចំណុចតោះប៉ុណ្ណឹងវាតែកតួងគ្នាទឹកស្អាតភ្លើងដល់អីអីហ្នឹងក៏សឹងតែតវ៉ាបានទេបើសិនមកធ្វើភ្លើងឲ្យកាត់បំផ្លាញព្រៃឈើដូចជាតែលោកទូខាច់ទឹកជាដើមអញ្ចឹងគឺថាកាត់គាត់ណាសុំទៀមទាសំណងហ្នឹងសំណងហ្នឹងមកពីជាដែនដីរបស់គាត់ជាភូមិស្រុករបស់គាត់ជាទីឋានរបស់គាត់ជាដំណាំរបស់គាត់បែរទៅជាអរដ្ឋាភិបាលយួនហ្នឹងមិនត្រឹមតែយួរលុយនឹងទៅឲ្យវាកេងប្រវាញ់មិនឲ្យអាម្ចាស់ដីហ្នឹងបានទទួលនៅអាផលសងជាចំណងទៀតអញ្ចឹងវារំលោភលើដីរបស់គាត់ហើយវារំលោភលើដំណាំដាំដែលផ្លែស៊ីរបស់គាត់ហ្នឹងតាំងពីដើមមកហើយទៀតវាមិនព្រមសងទៀតហ្នឹងជាចំណុចដែលយួនកំពុងតែធ្វើបំពេញទៅលើមិនត្រឹមតែច្បាប់របស់ប្រទេសវៀតណាមហ្នឹងទេថែមទាំងច្បាប់អង្គការសហប្រជាជាតិដែលជាជំនួយអភិវឌ្ឍប្រកបដោយចីរភាពហ្នឹងគេយល់លុយហ្នឹងទៅបើសិនតែប៉ះពាល់ដល់សំណងទៅសងរដ្ឋាភិបាលវៀតណាមទៅសងมันអាចទៅបង្ើកន្តើយឲ្យរំលោភយួរឲ្យទៅធ្វើតាមគោលការណ៍របស់គេមានក៏បានធ្វើតាមគោលការណ៍រំលោភបានជាពិសេសប្រទេសខ្មែរក៏អញ្ចឹងដែរយើងមើលបងប្អូនយើងប្រទេសខ្មែរបើអភិវឌ្ឍកន្លែងណាគឺថាទឹកភ្នែករះកើតឡើងកន្លែងនោះអានោះជាចំណុចមួយមិនត្រឹមត្រូវទេបងប្អូនរដ្ឋាភិបាលខ្មែរនឹងគួរតែពិចារណា sustainable goal ឬគឺថាគេអភិវឌ្ឍប្រកបដោយចីរភាពឲ្យស្មើភាពប្រកបឲ្យស្មើភាពគ្នាភាពមានការទទួលខុសត្រូវភាពមានការរីកចម្រើនទៅបានអាស្រ័យប្រជាជនជាមួយនឹងរដ្ឋាភិបាលនឹងស៊ីសង្វាក់ជាមួយគ្នារស់នៅឲ្យស្មើភាពគ្នាហ្នឹងជាចំណុចនឹងហើយដែលយើងចង់បញ្ជាក់ឲ្យបងប្អូនយើងហើយជាមួយនឹងរដ្ឋាភិបាលទាំងពីររួមទាំងខ្មែរនិងវៀតណាមផងដែរហ្នឹងឲ្យចេះមើលនៅចំណុចទាំងអស់ហ្នឹងដែលជាចំណុចអភិវឌ្ឍរបស់អន្តរជាតិដែលគេកំពុងតែមានផែនការទៅជួយដល់ប្រទេសកំពុងអភិវឌ្ឍនឹងតំបន់ក្រៃក្របំបត្តិនៅភាពក្រៃក្រនៃចំណុចទី1របស់អង្គការសហប្រជាជាតិស្ដីពីការអភិវឌ្ឍប្រកបដោយចីរភាពអូខេ